ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់បង្ហាញបងប្អូនពីបុកកសាំងហើយនិងបុកម្អមចាអញ្ចឹងដំបូងគឺយើងលីងម្ទេសសិនចាអញ្ចឹងម្ហូបមួយមុខនេះគឺសាមញ្ញមែនទែនបងប្អូនប៉ុន្តែវាមានរសជាតិឆ្ងាញ់អញ្ចឹងម្ទេសហើយនិងខ្ទឹមជាពិសេសម្ទេសបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តបងប្អូនអាចដាក់តិចវាច្រើនអាស្រ័យលើចំណង់ចំណូលចិត្តចាអញ្ចឹងយើងថែមខ្លាញ់បន្តិចមកដើម្បីលីងកុំឲ្យវាខ្លោចចាអញ្ចឹងចំពោះម្ទេសហើយនឹងខ្ទឹមបងប្អូនលីងតទៅវាឡើងស្លោកក៏វាឆ្អិនណាបងប្អូនព្រោះបើវាអត់ឆ្អិនទេពេលដែលយើងបុកសង្ឆៅអញ្ចឹងវាកំពុលម្ទេសហើយនឹងខ្ទឹមអញ្ចឹងយើងលីងវារហូតតទៅវានឹងឆ្អិនចាអញ្ចឹងឃើញថាម្ទេសហើយខ្ទឹមដែលយើងលីងនេះឆ្អិនហើយបងប្អូនយើងបិទហ្គាសមកយើងស្រង់វាដាក់ចានណាចាអញ្ចឹងបន្ទាប់ពីយើងលីងម្ទេសហើយនឹងខ្ទឹមហើយយើងចាប់ផ្ដើមបុកកសាំងហ្នឹងទៅចាអញ្ចឹងយើងដាក់ម្ទេសនិងខ្ទឹមមកចាបន្ទាប់មកយើងដាក់អំបិលបន្តិចដោយសារតែយើងបុកជាមួយនឹងប្រហុកអញ្ចឹងគឺយើងកុំដាក់អំបិលច្រើនពេកអាចនឹងធ្វើយើងប្រៃចាអញ្ចឹងប៊ីចេងបន្តិចស្ករសចឹងយើងបុកវាម៉ត់សិនចាអញ្ចឹងគ្រឿងរបស់យើងម៉ត់ហើយចាបន្ទាប់មកយើងមានប្រហុកនេះគឺខ្ញុំយកទៅចំហុយបងប្អូនចាអញ្ចឹងមកបងប្អូនគាត់អាចមានចក្រានគាត់អាចយកទៅអាំងក៏បានដែរអញ្ចឹងខ្ញុំដាក់កន្លះចុងស្លាបព្រាបាយមកចាបន្ទាប់មកយើងដាក់កសាំងចាអញ្ចឹងកសាំងយើងកុំទាន់ដាក់ច្រើនពេកខ្លាចជូរពេកអញ្ចឹងយើងដាក់ស្លាបព្រាបាយសិនមកអញ្ចឹងហើយបងប្អូនបុកកសាំងរបស់យើងងាយខ្លីស្រួលតែមានរសជាតិឆ្ងាញ់ណាបងប្អូនអញ្ចឹងយើងដាក់ដាក់ចានមករួចហើយបងប្អូនបុកកសាំងរបស់យើងចាអញ្ចឹងបន្ទាប់ពីយើងបុកកសាំងហើយយើងចាប់ផ្ដើមបុកម្អមម្ដងបងប្អូនអញ្ចឹងនេះម្ទេសដែលខ្ញុំលីងហើយហ្នឹងចាបន្ទាប់មកយើងដាក់ប៊ីចេងបន្តិចអំបិលបន្តិចស្ករអញ្ចឹងយើងបុកវាម៉ត់ចូលគ្នាចាបន្ទាប់មកយើងដាក់ប្រហុកនេះ
នឹងគឺខ្ញុំចំហុយបងប្អូនចាបន្ទាប់មកយើងមានអមបងប្អូនអមយើងហ្នឹងយើងលាងទឹកស្អាតហើយយើងបេះវាដាក់មកចាបន្ទាប់មកយើងដាក់កសាំងចូលមកចាអញ្ចឹងហើយបុកបង្អមរបស់យើងបងប្អូនអញ្ចឹងភ្លក់តាមចំណង់ចំណូលចិត្តជូរផ្អែមមុំអីអញ្ចឹងយើងដួសដាក់ចានមកចាអញ្ចឹងរួចរាល់ហើយបងប្អូនបុកបង្អមនៅបុកកសាំងរបស់យើងគឺយើងញ៉ាំជាមួយនឹងត្រីអាំងចាអញ្ចឹងយើងចាប់ផ្ដើមធ្វើការលីងខ្ទឹមជាមួយនឹងម្ទេសរបស់យើងអញ្ចឹងយើងដាក់ខ្លាញ់ចូលបន្តិចមកចាអញ្ចឹងនេះគឺជាខ្ទឹមនិងម្ទេសដែលខ្ញុំបានលាងទឹកស្អាតបាតហើយបងប្អូនចាអញ្ចឹងចំពោះបងប្អូនដែលអត់ចូលចិត្តញ៉ាំម្ទេសគាត់មិនបាច់ដាក់ម្ទេសក៏បានដែរឬក៏គាត់ដាក់ត្រឹមតែ2 3គ្រាប់អីក៏បានដែរដោយសារនាងខ្ញុំចូលចិត្តញ៉ាំម្ទេសអញ្ចឹងហើយនាងខ្ញុំដាក់ម្ទេសច្រើនអញ្ចឹងយើងលីងវារហូតដល់វាឆ្អិនណាបងប្អូនចាអញ្ចឹងម្ទេសហើយនឹងខ្ទឹមរបស់យើងហ្នឹងឆ្អិនហើយបងប្អូនគឺវាស្លោកហើយអញ្ចឹងយើងទៅទៀតណាចាអញ្ចឹងយើងអត់បើសិនជាយើងចង់អាំងនឹងចក្រានយើងខ្ជូងក៏បានដែរបងប្អូនតែដោយសារនាងខ្ញុំចង់បង្ហាញពីបងប្អូនដែលគាត់អត់មានចក្រានខ្ជូងគាត់អាចយកវាមកចៀនជាមួយនឹងចក្រានយើងធម្មតាក៏បានដែរ
ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការបុកទឹកគ្រឿងត្រីខចាអញ្ចឹងបុកទឹកគ្រឿងត្រីខនេះគឺងាយស្រួលធ្វើទេគ្រាន់តែយើងមានម្ទេសហើយនិងខ្ទឹមសដែលយើងបានលីងហើយហ្នឹងគឺដាក់ចូលមកចាបន្ទាប់មកគឺយើងដាក់អំបិលបន្តិចប៊ីចេងបន្តិចស្ករស2-3 ស្លាបព្រាមកយើងបុកវាមកអញ្ចឹងវាម៉ត់ហើយយើងមានសណ្តែកដីលីងហ្នឹងគឺយើងដាក់វាចូលមកចាបន្ទាប់មកគឺយើងដាក់ប្រហុកដែលយើងបានអាំងហើយនឹងចូលមកបងប្អូនចាអញ្ចឹងចំពោះប្រហុកបើយើងអត់ចង់អាំងក៏បានយើងគ្រាន់តែចំហុយក៏បានដែរបងប្អូនតែពេលយើងអាំងវាធ្វើឲ្យម្ហូបហ្នឹងគឺមានរសជាតិឈ្ងុយជាងយើងចំហុយបងប្អូនតែបើបងប្អូនចង់ចំហុយក៏អត់អីដែរប្រហុកហ្នឹងចាបន្ទាប់មកយើងមានកសាំងចាអញ្ចឹងខ្ញុំដាក់កសាំងមួយផ្លែសិនចាបន្ទាប់មកយើងមានត្រីខមួយកំប៉ុងគឺយើងបុកត្រីខរបស់យើងជាមួយនឹងគ្រឿងដែលយើងបានបុកមុននឹងហើយដាក់វាម៉ត់ចូលគ្នាចាអញ្ចឹងបងប្អូនអាចភ្លក់តាមចំណង់ចំណូលចិត្តបានបងប្អូនចង់ជូរជាងហ្នឹងឬក៏ប្រៃជាងហ្នឹងអីឬក៏រាវជាងហ្នឹងបងប្អូនអាចបន្ថែមទឹក
បន្តិចទៅទឹកយើងធម្មតាបន្តិចទៅដើម្បីឲ្យវាមានសភាពរាវជាងនឹងបន្តិចចាអញ្ចឹងខ្ញុំដាក់ទឹកចូលបន្តិចបងប្អូនអញ្ចឹងបងប្អូនអាចភ្លក់តាមចំណង់ចំណូលចិត្តបានរួចរាល់ហើយបងប្អូនចាអញ្ចឹងរួចរាល់ហើយបងប្អូនបុកទឹកគ្រឿងត្រីខរបស់យើងគឺថាវាប្លែកបងប្អូនហើយនេះគឺជាលក់ដែលយើងត្រូវញ៉ាំជាមួយនឹងបុកទឹកគ្រឿងត្រីខរបស់យើងហ្នឹងចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បើចូលចិត្តកុំភ្លេច like share និង subscribe វីដេអូនេះដើម្បីទទួលបានវីដេអូក្រោយៗទៀតចាសូមអរគុណច្រើន